ប្រធានាធិបតីរុស្ស៊ី វ្លាឌីមៀរ ពូទីន ត្រូវបានដឹកទៅកាន់មន្ទីរពេទ្យសង្គ្រោះជាបន្ទាន់គណៈលោកធ្លាក់ក្នុងជំងឺថ្មីមួយទៀតបន្ទាប់ពីលោកត្រឡប់ពីប្រទេសអ៊ីរ៉ង់វិញក្រុមគ្រូពេទ្យមួយក្រុមបានសម្រេចបញ្ជូនលោកពូទីនឲ្យទៅកាន់មន្ទីរពេទ្យមួយនៅទីក្រុងមូស្គូដើម្បីពិនិត្យអាការៈរោគរបស់លោកជាបន្ទាន់នៅពេលដែលលោកធ្លាក់ក្នុងជំងឺប្រភេទមួយទៀតគេហៅថាជំងឺក្រពះឬមហារីកក្រពះដែលធ្វើឲ្យសុខភាពរបស់លោកធ្លាក់ចុះធ្ងន់ធ្ងរជាថ្មីម្ដងទៀតបើតាមបណ្ដាញផ្សាយព័ត៌មាន India Express បានចុះផ្សាយដោយស្រង់ប្រភពព័ត៌មាននៃបណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ី SVR ជាបណ្ដាញផ្សាយព័ត៌មានឯករាជ្យមួយបានអីដឹងថាគ្រូពេទ្យផ្ទាល់ប្រចាំរបស់គ្រួសារលោកពូទីនបានហៅទូរស័ព្ទទៅគ្រូពេទ្យនៅមន្ទីរពេទ្យធំមួយនៅទីក្រុងមូស្គូថាលោកពូទីនធ្លាក់ក្នុងសុខភាពមិនប្រក្រតីគឺបន្ទាប់ពីលោកវិលត្រឡប់ពីប្រទេសអ៊ីរ៉ង់វិញកាលពីថ្មីថ្មីនេះហើយពេលនោះគ្រូពេទ្យបានសម្រេចឲ្យលោកពូទីនសម្រាកព្យាបាលជំងឺនៅមន្ទីរពេទ្យមួយបើតាមប្រភពដដែលនេះក្រមវិជ្ជបណ្ឌិតទាំងពីរក្រុមនេះក្រមវិជ្ជបណ្ឌិតសម្រាប់ព្យាបាលគ្រួសារលោកពូទីនផ្ទាល់និងក្រមវិជ្ជបណ្ឌិតឯកទេសនៅមន្ទីរពេទ្យនៅទីក្រុងមូស្គូតម្រូវឲ្យលោកពូទីនត្រូវតែចូលមន្ទីរពេទ្យដើម្បីសម្រាកព្យាបាលសិនការសង្គ្រោះបន្ទាន់ចំពោះសុខភាពលោកពូទីននេះបន្ទាប់ពីមេរដ្ឋនាំវិមានក្រឹមឡើងនេះគឺសុខភាពរបស់គាត់ធ្លាក់ក្នុងស្ថានភាពមិនប្រក្រតីបើតាមព័ត៌មានចេញពីប្រភពរបស់មន្ទីរពេទ្យហើយចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មានមួយតាម Channel Telegram SRV បានបញ្ជាក់ថាលោកពូទីនមានជំងឺម្យ៉ាងដែលភាសាអង់គ្លេសហៅថា nosy ជំងឺនេះវាធ្វើឲ្យលោកពូទីនក្អួតចង្អោរគឺក្រហាយក្នុងក្រពះដែលម្យ៉ាងគេបារម្ភខ្លាចតែលោកពូទីនមានដំបៅក្នុងក្រពះឬមហារីកក្រពះឬរលាកក្រពះតែអ្នកសង្កេតការណ៍និងអ្នកជំនាញផ្នែកសុខភាពមើលឃើញថាលោកពូទីនការពិតគាត់មានជំងឺនៅក្នុងខ្លួនរបស់គាត់នោះគឺមានពីរប្រភេទគឺមានជំងឺមហារីកមួយទៅហើយហើយមួយទៀតគឺមានជំងឺប៉ាគីសុនគឺជំងឺកន្ត្រាក់ដៃកន្ត្រាក់ជើងដែលជំងឺនេះវាកើតចេញពីសរសៃប្រសាទមិនប្រក្រតីបើតាមប្រភពដដែលនេះសុខភាពរបស់លោកពូទីនចាប់ផ្ដើមធ្លាក់និងចាប់ផ្ដើមវិវត្តរហូតដល់មានជំងឺប្រភេទនេះគឺនៅយប់ថ្ងៃសុក្រហើយព្រឹកព្រលឹមថ្ងៃសៅរ៍សប្ដាហ៍មកនេះត្រូវបានគេដឹកលោកទៅកាន់មន្ទីរពេទ្យជាបន្ទាន់ប៉ុន្តែនៅថ្ងៃនោះពេទ្យឯកទេសជាច្រើនត្រូវបានឲ្យធ្វើដំណើរទៅពិនិត្យលោកផ្ទាល់នៅភូមិគ្រឹះរបស់លោកតែទីបំផុតវិជ្ជបណ្ឌិតទាំងនោះបានស្នើឲ្យលោកពូទីនត្រូវទៅសម្រាកនៅមន្ទីរពេទ្យគឺតាំងពីថ្ងៃទី23កក្កដាមកនោះពេលនេះគ្មានប្រភពណាបញ្ជាក់បន្ថែមទៀតថាលោកពូទីនពិតជាសម្រាកនៅមន្ទីរពេទ្យឬក៏យ៉ាងណានោះទេបើតាមការសន្និដ្ឋានរបស់វិជ្ជបណ្ឌិតគឺមេរោគនៅក្នុងក្រពះឬជំងឺក្រពះរបស់លោកមានអាការៈធ្ងន់ធ្ងរគួរឲ្យប្រុងប្រយ័ត្នកាលពីខែមីនាដំណឹងនៃការដែលថាលោកពូទីនធ្លាក់ក្នុងជំងឺធ្ងន់ធ្ងររហូតដល់ចូលមន្ទីរពេទ្យដើម្បីវះកាត់នោះគឺជំងឺមហារីកនិងជំងឺរលាកពោះវៀនធំមិនថែមលើនេះប្រភពរបស់គ្រូពេទ្យឲ្យដឹងថាលោកពូទីនធ្លាក់ក្នុងជំងឺប៉ាគីសុនជាជំងឺកន្ត្រាក់ដៃកន្ត្រាក់ជើងវាកើតចេញពីការខូចសរសៃប្រសាទណាមួយនៅក្នុងខួរក្បាលរបស់លោកពូទីននៅពេលដែលដំណឹងថាលោកពូទីនកំពុងថិតនៅក្នុងមន្ទីរពេទ្យនោះគឺដំណឹងនៃការថានឹងមានរដ្ឋប្រហារទម្លាក់លោកពូទីនក៏ផ្ទុះឡើងផងដែរកាលពីខែមីនានោះលោកពូទីនពេលនោះពិតជាស្ថិតក្នុងភាពអាចកំបាំងមួយរយៈមែនតែនៅពេលដែលទីក្រុងមូស្គូប្រពខួបនៃជ័យជំនះលើកងទ័ពអាល្លឺម៉ង់នៅថ្ងៃទី9ឧសភានោះគឺលោកពូទីនចេញមុខជាសាធារណៈហើយបង្ហាញនូវភាពក្លាហាននិងសុខភាពរបស់លោករឹងមាំទៀតផងប៉ុន្តែអ្នកជំនាញផ្នែកវិទ្យាសាស្ត្រសុខាភិបាលមើលឃើញថាលោកពូទីនទំនងនៅតែមាននៅក្នុងខ្លួនរបស់លោកគឺជំងឺប៉ាគីសុនឬក៏ជំងឺមហារីកមួយផងដែរតែបែបនេះក្តីចារកម្មរបស់សហរដ្ឋអាមេរិកទាំងប្រធានចារកម្មវីលៀមប៊ឺនទាំងចារកម្មរបស់អង់គ្លេសអះអាងថាសុខភាពរបស់លោកពូទីនគឺនៅរឹងមាំខ្លាំងនៅឡើយនោះទីគឺលោកពុំមានជំងឺអ្វីធ្ងន់ធ្ងរដោយការចុះផ្សាយកន្លងមកនោះទីទាំងអស់នេះហើយដែលនាំឲ្យវាមានក្រំឡាំង
បានច្រានចោលភ្លាមភ្លាមចំពោះពាក្យចចាមអារ៉ាមដំណឹងផ្សាយអំពីលោកពូទីនស្ថិតក្នុងស្ថានភាពនៃសុខភាពធ្ងន់ធ្ងរហើយសម្រាប់ដឹកទៅកាន់មន្ទីរពេទ្យគឺកាលពីខែមិថុនានោះប៉ុន្តែចុងក្រោយនេះរហូតដល់វិជ្ជបណ្ឌិតប្រចាំគ្រួសាររបស់លោកបានទូរស័ព្ទហៅវិជ្ជបណ្ឌិតជំនាញនៅក្នុងមន្ទីរពេទ្យនៃទីក្រុងមូស្គូមកជួបផ្ទាល់តែម្ដងហើយក៏សម្រេចឲ្យលោកពូទីនសម្រាប់ព្យាបាលសុខភាពរបស់លោកមកដល់ពេលនេះគេពុំដឹងថាតើលោកពូទីនស្ថិតនៅមន្ទីរពេទ្យឬក៏ស្ថិតនៅក្នុងភូមិគ្រឹះរបស់លោកយ៉ាងណានោះទេលោកពូទីនគឺជាប្រធានាធិបតីនៃប្រទេសរុស្ស៊ីជាប្រទេសមហាអំណាចលំដាប់ទី2នៃពិភពលោកផ្នែកយោធានិងសហភាពលោកពូទីនបញ្ជាឲ្យលើកទ័ពយ៉ាងតិច25ម៉ឺននាក់ចូលទៅលុកលុយប្រទេសអ៊ុយក្រែនដែលមកដល់ពេលនេះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគឺកំពុងឆេះកាលយ៉ាងខ្លាំងនៅភាគខាងកើតនិងភាគខាងត្បូងប្រទេសវាមានជាង150ថ្ងៃមកហើយលោកសេហ្គេឡារ៉ូសរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានបង្ហើបឲ្យដឹងថាគោលដៅនៃសង្គ្រាមទំនងនឹងត្រូវប្រះប្ដូរការដឹកនាំនៅរដ្ឋធានីគីវគឺត្រូវបញ្ចប់របបលោកវ៉ូឡូឌីមៀសេលែនស្គីព្រោះថាបារុស៊ីកាន់កាប់បាននៅតំបន់មួយចំនួននៅភាគខាងកើតនិងភាគខាងត្បូងប្រទេសក៏ដោយគឺសង្គ្រាមមិនអាចបិទបញ្ចប់នោះទេបើគេមិនអាចបិទបញ្ចប់ការដឹកនាំរដ្ឋាភិបាលរបស់លោកសេលែនស្គីអ្នកវិភាគនិងអ្នកសង្កេតការណ៍មើលឃើញថាពាក្យចចាមអារ៉ាមដែលថាលោកពូទីនធ្លាក់ក្នុងសុខភាពកាលពីខែមីនានោះគឺទំនងជារឿងពិតហើយនៅពេលនេះដែលថាសុខភាពរបស់លោកពូទីនធ្លាក់ធ្ងន់ធ្ងរទៀតនេះក៏ទំនងគឺជារឿងពិតផងដែរលោកវ្លាឌីមៀពូទីនមេរដ្ឋនាំនៃប្រទេសរុស្ស៊ីនិងលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេលែនស្គីខ្លាចជាសត្រូវស្លាប់រស់នឹងគ្នាគឺក្រោយពីលោកពូទីនបញ្ជាឲ្យទ័ពរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនប្រធានាធិបតីវ៉ូឡូឌីមៀសេលែនស្គីបានថ្លែងអំពីអត្តចរិតលក្ខណៈរបស់លោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីដែលបរោះនេះត្រូវបានពិភពលោកពណ៌នាថាជាបរោះផ្ដាច់ការនិងកោងកាចផុតលេខនាពេលបច្ចុប្បន្ននេះគឺគ្មានមេរដ្ឋនាំណាប្រៀបបាននោះទេនៅគណៈដែលបរោះនេះជាមេរដ្ឋនាំនៃប្រទេសមហាអំណាចយោធាលំដាប់ទី2ពិភពលោកទៀតផងនោះនៅក្នុងបទសម្ភាសន៍ជាមួយនឹងបណ្ដាញផ្សាយព័ត៌មានអន្តរជាតិមួយលោក Volodymyr Zelensky បានថ្លែងដោយលោកពិបាកនឹងបញ្យលទៅកាន់អ្នកសារព័ត៌មានអំពីអត្តចរិតរបស់លោកពូទីនប៉ុន្តែលោកបានប្រាប់ទៅអ្នកសារព័ត៌មានថាគឺមុនដែលលោកពូទីនលើកទ័ពឈ្លានពានអ៊ុយក្រែនគឺពិភពលោកគេដឹងថាចរិតបុគ្គលម្នាក់នេះខុសប្លែកដូចបរិយនោះបើប្រៀបធៀបនឹងមេរដ្ឋនាំជាច្រើនទៀតនៃពិភពលោកដែលផ្ដាច់ការដូចគ្នានោះលោកបានថ្លែងថាចរិតលក្ខណៈរបស់លោកពូទីនគឺពិបាកយល់ប៉ុន្តែយ៉ាងហោចណាស់ក៏លោកបង្ហើបថាលោកពូទីនកំពុងតែធ្លាក់ក្នុងបាត់ល្មើសហើយបើតាមការយល់ឃើញរបស់លោកនោះគឺបាត់ល្មើសដែលនាំឲ្យប្រជាជនអ៊ុយក្រែនព្រាត់ប្រាសគ្រួសារបាត់បង់ទីជម្រកវិនិសកម្មហិនហោចខ្លាច់ផ្សារទាំងអស់នៅលើទឹកដីអ៊ុយក្រែនប្រជាជនស្លាប់រាប់ពាន់នាក់ប្រជាជនខ្លាចជាជនភៀសខ្លួនរាប់លាននាក់បាត់បង់ទីជម្រករាប់លាននាក់គឺកើតឡើងដោយសោកនាដកម្មនៃសង្គ្រាមដែលលោកពូទីនបញ្ជាឲ្យលើកទ័ពឈ្លានពានប្រទេសរបស់លោកបន្ថែមលើនេះភរិយារបស់លោកគឺលោកសេរីអូលីណាសេលែនស្កាបានថ្លែងថាចរិតលក្ខណៈរបស់លោកពូទីនគឺខូខើខូខើគ្មានអ្វីប្រៀបបាននោះទេបើនិយាយពីទស្សវត្សចុងក្រោយនៃឆ្នាំ2000នេះសម្រាប់លោកវ៉ូឡូឌីមៀសេលែនស្គីបានបន្តទទូចឲ្យពិភពលោករួមសាមគ្គីគ្នាឲ្យខ្លាំងមែនទែនដើម្បីបញ្ចប់មេរដឹកនាំនឹងការគ្រប់គ្រងរបស់បរោះខូខើនៅវិមានក្រំឡាំងនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7info